បាទអញ្ចឹងនេះជាទិដ្ឋភាពតាមបណ្ដោយផ្លូវជាតិលេខ5ដែលមានកម្មករកម្មការិនីជាច្រើនកំពុងបម្រើការងារនៅរោងចក្រក្នុងតំបន់នេះសូមជម្រាបផងដែរថាគម្រោងដីឡូរបស់យើងគឺនៅខាងជើងផ្សារត្រាចបាទផ្លូវជាតិលេខ5ស្ថិតក្នុងទឹកដីខេត្តកំពង់ឆ្នាំងហើយនេះជាគម្រោងផ្លូវកស៊ូដែលចេញពីផ្លូវជាតិលេខ5ទៅបាទចូលតាមផ្លូវរដ្ឋបាទមកដល់ទីតាំងគម្រោងដីរបស់យើងដែលនៅជាប់ភូមិប្រជាពលរដ្ឋតែម្ដងបាទហើយសម្រាប់ការរំលោះគឺតែ49ដុល្លារទេក្នុងមួយខែដោយគ្មានការប្រាក់សម្រាប់តម្លៃបងផ្ដាច់តែ1500ដុល្លារទេបាទបងប្អូនអាចធ្វើការបងផ្ដាច់ក៏បានធ្វើការរំលោះជាមួយខាងក្រុមហ៊ុនដោយមិនមានការប្រាក់ក៏បានដែរផ្ដល់ជូនប្លង់រឹងស្របច្បាប់ 100% ជូនដល់អតិថិជនទាំងអស់បាទអញ្ចឹងគឺសវត្ថភាពទាំងផ្លូវច្បាប់បាទទាំងទំនុកចិត្តគឺខាងក្រុមហ៊ុនផ្ដល់ជូនអតិថិជនតែម្ដងបាទហើយដីតម្លៃធូរថ្លៃគោលការណ៍បងងាយស្រួលទីតាំងក៏គៀកផ្លូវជាតិលេខ5ទៀតបាទពួកម៉ែបងប្អូនអាចបញ្ញាប់រុះរាន់មកមើលទីតាំងឡូល្អល្អដែលអាចទិញទុកចំណេញបានបាទឡូដែលបងប្អូនអាចមានបំណងចង់ទិញទុកធ្វើជាផ្ទះលំហែឬមួយក៏ទិញទុកចំណេញទៅថ្ងៃខាងមុខសម្រាប់ហេដ្ឋារចនាសម្ព័ន្ធខាងក្រុមហ៊ុនយើងបាទផ្ដល់ជូនគ្រប់គ្រាន់សម្រាប់អតិថិជននៅក្នុងការសាងសង់ជាលំនៅឋានបានភ្លាមៗតែម្ដង